នេះធ្វើសរាយសរាយទឹកដូងយកទឹកដូងធ្វើសរាយយកទឹកដូងធ្វើសរាយធ្វើយកទឹកដូងធ្វើសរាយតែតែមកកញ្ចក់មកទឹកសរាយតែមកកញ្ចក់ដូងតែមកកេះទឹកដូងមកកំប៉ុងចង់ធ្វើសរាយណានេះចាក់ធ្វើសរាយទឹកដូងអញ្ចឹងណាហើយចាក់ចូលក្នុងដូងហ្នឹងណាធ្វើសរាយបង្អែមទិញសរាយមកកញ្ចក់មកសរាយទិញមកកញ្ចក់ទិញទឹកដូងមកកំប៉ុងទួយអាកដាលទឹកដូងមកកំប៉ុងទួយអាកដាលធ្វើសរាយយ៉ាងទឹកដូងនេះមកចាក់ឲ្យមើលឃើញសរាយយកទឹកដូងធ្វើយកយកទឹកធ្វើឯណាបើខ្វះទឹកចាំយើងចង់ធ្វើច្រើនខ្វះដូងមកដូងតិចយកទឹកថែមបើថាដូងទឹកច្រើនយើងយកទឹកទាំងអស់មុនធ្វើម៉ៃចាំម៉ៃប្រាប់ហ្នឹងធ្វើមិនខ្លះនេះទឹកដូងស្រាយពីស្រាយមកកញ្ចប់នេះទឹកមកកញ្ចប់ណាស្រាយមកកញ្ចប់ដូង8 9មុនធ្វើយើងកាប់ដូងមកស្អាតកាប់ស្អាតហើយយើងកាប់វាយកក្បាលយកទឹកកាប់កោសក្បាលទឹកស្អាតក្បាលហើយកាប់ដាក់ទឹកចាក់ទឹកដាក់មួយក្រប់កាប់អញ្ចឹងកាប់មើលម៉ៃធ្វើក្បាលវាទឹកដូងហ្នឹងបងប្អូនកោសក្មួយចង់ធ្វើចេះទៅកាត់ក្បាលស្អាតមួយកាត់ដូងយកទឹកមកទាំងអស់ស្រាយស្រាយទឹកដូងមកមានសរាយទឹកដូងឲ្យបងប្អូនមើលចឹងទិញដូងមួយសែនណាក៏ធ្វើឲ្យមើលទៅចាញ់ចូលឆ្នាំមកបានដូងមកហើយឡូវធ្វើទៅហើយរួចឲ្យចាំមើលញវល់ទឹកដូងឲ្យមើលសរាយមួយកញ្ចប់ដាក់ទឹកបានម៉ែធ្វើឲ្យកូនមើលណាកូនសរាយទឹកដូងនេះនេះទិញដូងមួយកែសមកណាដូងមួយកែសនេះម៉ែផឹកអស់មួយកុំឲ្យធ្វើ9បើអីឯងមុនធ្វើកាប់មួយចេញមកកោសយកសាច់វាអញ្ចឹងប៉ុន្តែបើថាមិនកាប់វាកោសយកសាច់ទេកោសក្នុងហ្នឹងក៏បានទុកដូងវាចាក់ចូលក្នុងហ្នឹងអានេះកាប់អញ្ចឹងវាខាដូងមួយអញ្ចឹងគឺកោសរកកុំឲ្យកាប់វាក្រោយកោសកោសហើយកោសអស់ដូងមួយកោសយើងអស់ដូងមួយទុកសិនកោសទូទូទេណាកូនកោសទូទូរួចហើយចាំយើងយកទឹកនេះទឹកដូងណាទាំងអស់ហ្នឹងសែទឹកដូងអត់មានទឹកទេនេះហើយហើយយើងវល់កូនវល់ណានេះ2លីត្រហ្នឹង2លីត្រហ្នឹង2លីត្រកន្លះណា2លីត្រកន្លះកូនវល់2ហ្នឹង2កន្លះមួយនេះមួយនេះតែទឹកដូងខ្វះទឹកបន្តិចវាខ្វះថែមទឹកណាបើថាយើងខ្វះយើងថែមទឹកទៀតណាអ
បងថែមទឹកទៀតទៅនេះ2លីត្រដាក់នេះទៅ2លីត្រពីលីឡាហើយដាក់ស្ងោរវាអស់កន្លះលីត្រនេះឲ្យទៅមករីងកន្លះលីត្រទៅរីងឲ្យទឹកតិចហ្នឹងទៅរីងទឹកតិចហ្នឹងអស់ទៅវាហែអស់ហែប៉ុណ្្នឹងរីងទឹកប្រហែលកន្លះលីត្រហ្នឹងទៅបាទហើយដាក់ស្ករ2លីត្រកន្លះហ្នឹងអាហ្នឹងដាក់ទឹកដូងហ្នឹងទឹកដូងហ្មងថែមទឹកតែបន្តិចទេទឹកដល់កន្លះកែវហងថែមទឹកបន្តិចទេទឹកដូងទាំងអស់ទឹកដូងសុទ្ធអានេះបោដូង9ល្មមចឹងណាក្រោយកុំឲ្យកាប់ដូងហ្នឹងអីកាត់ដាក់ចឹងណានេះសរាយកុំទឹកអត់ក្តៅទេណាកាត់ដាក់វាទឹកអញ្ជាក់ចឹងខំវាកកដាក់ក្តៅទិញសរាយមួយកញ្ចប់មួយសាសរាយគេណាកញ្ចប់មកនេះពីប្រាប់ផ្សេងក្នុងហ្នឹងដែរថាយើងធ្វើ2លីត្រដែរតាកូនពេលយើងដាក់2លីត្រកន្លះទៅព្រោះយើងងាស់មួយរះកុំបាយឲ្យវារឹងពេកកូនទីចុះឲ្យដាក់អំបិលបន្តិចមកអំបិលដាក់បន្តិចទៅកូនចង់អំបិលប៉ុន្មានស្ករដាក់ប៉ុន្មានដែលកូនចង់ផ្អែមចង់ដាក់មួយខាប់ក៏បានមួយខាប់កន្លះក៏បានស៊ីសងយើងឆ្លាញ់អំបិលដាក់បន្តិចឯណាអំបិលដាក់បន្តិចឯអំបិលដាក់បន្តិចហើយស្ករដាក់សាច់ឲ្យយើងចង់បានណាយើងចង់ផ្អែមប៉ុន្មានដែលយើងចូលចិត្តណាកូនមកខាប់ឬក៏មកខាប់ប្រឡាស់ដែលយើងចង់ចូលចិត្តនឹងបងប្អូនចូលចិត្តផ្អែមប៉ុន្មានភ្លក់មើលទៅអញ្ចឹងណាឡែមឡែមមានមកខាប់ផ្អែមបន្តិចមកខាប់ប្រឡាស់ចាំឡែមឡែមទេនឹងខាក់ខ្ញុំខាប់បានហើយស្ងោរវាទៅឲ្យពុះកោវាអាសាកោស្ករស្រេចតែបងប្អូនដាក់ទេកោខ្មួយដាក់ទេហើយទិញទឹកដូងមួយកំប៉ុងអាកដាលមកចឹងម៉ែដាក់មកខាប់កន្លះនេះផ្អែមទៅពូប៉ាចូលចិត្តអាយមើលមិនទេតែមកខាប់ក៏បានអញ្ចឹងទីសងយើងចូលចិត្តអាយប៉ុន្មានភ្លក់មើលទៅវាស្គនប៉ុន្តែងាស់វាឡើងរីងហើយអស់កន្លះខាប់អីងាស់យូរទីដើម្បីកុំឲ្យធំក្លិនស្គរព្រោះរហ័សយកវារហ័សធំក្លិនស្គរដល់ងាស់រហ័សពូឈប់ហ៎ពីធំក្លិនស្គរណាកូនហើយដួសសពុះវានឹងចោលដល់យូរទៅចាយូរបន្តិចចាំដួសសពុះចោលមើលតែអញ្ចឹងយើងអត់កោវាឃើញស្គល់ទេហើយយើងកោទៅវាអត់ស្គល់ទេតែពេលណាយើងធ្វើឲ្យដើរចោលពុលអស់កុំដើរចោលណានៅមើលហើយរីងតែមិនស្ទុះ10នាទីអីទៅ5នាទីអី10នាទីអីទៅយើងដាក់នេះចូលនេះចូលហើយងាស់ទៀត
មកឲ្យពូទៀតមកស្ទូងទៀតដាក់ដូងចូលដាក់ផ្លែដូងដាក់ដូងកោសហ្នឹងដាក់ចូលហើយដាក់ទឹកដូងនេះចូលទឹកដូងនេះដាក់ប្រឡាក់មកកំប៉ុងទូនេះអាកំប៉ុងទូក្តារចឹងងាស់ស្រាយមិញអើយនេះចាំដាក់នេះចូលព្រោះទឹកដូងងាស់យូរពេកទៅអត់បានទេពេលណាដាក់ទឹកដូងហើយងាស់តែមិនស្ទុះទេមិញងាស់អាដូងនោះកាដូងអាដូងកោងាស់មិនស្ទុះងាស់នឹងមិនស្ទុះហើយចាំដាក់អានេះចូលទឹកដូងហើយងាស់ដាក់ទឹកដូងចូលបានមកផ្លែទេអត់ឲ្យយូរទេតែទូតែមិនស្ទុះបានភ្លាមទុកយូរវាអត់ដែតដូងទេវាឃើញអាដូងណែយើងសអណែតយើងបានតពុះទុកយើងតពុះមកទៅទុំផ្លែដែរតពុះបានហើយវាពុះសិនចាំមើលពុះមកមើលឃើញពុះហ្នឹងពុះមកពុលឡើងឈប់ទៅដាក់ទឹកដូងចូលហើយពុះតែមកផ្លែទេចាក្រលើកដូងពណ៌សទាំងអស់ត្រៃពូសអត់ទាំងអស់ពូពូដល់ពូប៉ុណ្ណឹងបាននេះពូប៉ុណ្ណឹងបានណាបានប៉ុណ្ណឹងហ្នឹងបានសមកកណាត់ពូថាពូយូសអត់បានមកកណាត់ទេសទាំងអស់យ៉ាងហើយដល់អញ្ចឹងហើយយើងដួសដួសដាក់លើកមកដាក់ចិត្តមកអញ្ចឹងទៅដួសដាក់ដូងដាក់ហ្នឹងនេះហើយងាស់យូរដែរណាបងធ្វើកងោះទឹកមានងោះជាប់កន្លះម៉ោងដែរហើយរីងស្ទុះដែរងោះរីងទឹកហែកន្លះកន្លះខាត់ដែរណាមិនធ្វើមកភ្លេមភ្លេដូចហ្នឹងទេម៉ៃកាត់វាខ្លះហើយហើយដួសដាក់កែវអូដួសដាក់ណែទឹកដូងអស់ហ្នឹងទៅអញ្ចឹងឆ្លាញ់ញ៉ាំប្រហែលជាដាក់តាមអស់ដាក់កែវមួយទៀតដាក់ប្រអប់ចានមួយទៀតទៅនឹងឯងបងប្អូនអើយមើលទៅខ្ញុំធ្វើឲ្យកូនកូនឲ្យម៉ែធ្វើទុកឲ្យកូនមើលបងកូនក្មួយមើលទុកឲ្យនេះទុកឲ្យមើលតម្រែចេះអីធ្វើឲ្យកូនចៅមើលកូនចេះឆ្លាក់កូនចង់ធ្វើនៅឆ្ងាយដូងមកកេះមកសរាយមកកញ្ចប់ទឹកដូងមកកែទួចមកអាកដាលមកយើងធ្វើបានបើចូលចិត្តញ៉ាំអែមហើយបើយើងដូងយើងតិចចង់ធ្វើដូង3 4ក៏បានដែរយើងដាក់ទឹកថែមទៅដូងកណ្ដាលក៏បានដែរដាក់ទឹកថែមទៅហើយទុកឲ្យជាជាសិនមិនតន់អាចយកទៅណាឲ្យនៅជាជាសិនចាំយកដាក់ទូទឹកកកចឹងណាបងឃើញទេដូងឆ្ងាញ់ណាស់ឃើញយើងឆ្ងាញ់ជាងស្រ័យព្រោះយើងយកទឹកដូងស្អប់ទឹកដូងវាផ្អែមហើយកុំដាក់ស្ករច្រើនទៀតអញ្ចឹងព្រោះទឹកដូងវាផ្អែមហើយ
ឲ្យដូងមើលតិញកុំឲ្យវាខ្មៅចំមកមើលឲ្យដូងណាស្រស់មកខ្មៅក្រំក្រហមក្រហមតិញអាហ្នឹងធ្វើមិនឆ្ងាញ់ទេប៉ុណ្ណឹងឯងចាក់ឲ្យជាក់ទៅទៅវាឡើងមកកណាត់សមកកណាត់ទឹកដូងថាវាយើងងាស់យូរទៀតដាក់ទៅដាក់ទឹកដូងឲ្យលះចាក់ឈូខោចាក់សស្គូបអស់ញុំធ្វើទៅខុសត្រូវយ៉ាងណាបងប្អូនមើលទៅក៏កែតាមនឹងទីទៅមានចេះចិត្តធ្វើមិនល្អជាងញុំទៀតឆ្នៃទៀតទៅខ្ញុំចេះអញ្ចឹងខ្ញុំចេះធ្វើឲ្យមើលទៅអូនក្មួយមើលទៅតែបងប្អូនណាចេះធ្វើជាងខ្ញុំទៀតល្អជាងខ្ញុំទៀតចេះឆ្នៃធ្វើទៅនាំគ្នាមើលទៅមើលទៅមើលមកនាំគ្នាកែទៅកែមកកែបានល្អជាងខ្ញុំចាំមើលទៅបាយបាយសុខសប្បាយទាំងអស់គ្នាណាបងប្អូនពូក្មួយទាំងអស់កូនចៅនៅឆ្ងាយនៅជិតក្តោយអ្នកធ្វើបានសរាយហើយនេះសរាយបានណាហើយសរាយនេះឃើញវាសអសមកកណាត់នេះតែយើងក្រោះចាក់វាអត់បានសមកណាត់ស្អាតអញ្ចឹងអសមកណាត់នេះទឹកឡើងកណាត់ហ្នឹងនេះទឹកដូងតែនឹងវាក្រោះចាក់ទៅសទាំងអស់អញ្ចឹងណាកូនគេចោលអសមកកណាត់នៅមកកណាត់បានស្អាតនេះអសដូចអស់ម៉ាម៉ែនេះអសនេះវិញអសមកកណាត់អញ្ចឹងណាទឹកដូងនៅមកកណាត់លើអញ្ចឹងបាយបាយសុខសប្បាយទៅ